កអើយមិនសាច់នេះនេះប្រតិកម្មបានបាទសូមជួយ share ម្នាក់មួយម្នាក់មួយមកអស់ម៉ាជួអូបិសាទពូនប្រតិកម្មបាទពុកម៉ែបងប្អូនដែលតាមដានការឡាយរបស់លោកគ្រូសូមជួយ share ម្នាក់មួយម្នាក់មួយមកឲ្យគាត់សម្រាប់ឲ្យគ្រូបួកាច់ចកឲ្យគាត់បាទត្រង់សក់ឡើងលើI
ោយបិសាចនេះព្រមធ្វើទឹកសណ្ដែកនេះចំក្រោយទឹកសណ្ដែកបាទគោរពជំរាបសួរពុកម៉ែបងប្អូននៅក្នុងប្រទេសនិងក្រៅប្រទេសដែលសូមជួយស្ែម្នាក់មួយម្នាក់មួយមកដើម្បីឲ្យពុកម៉ែបងប្អូនមានចំណេះឈឺឆ្កាត់ត្រូវអំពើអំពាត់របស់គេគាត់បានឃើញផងសូមជួយស្ែម្នាក់មួយម្នាក់មួយមកគេហៀបតើគេហៀបនឹងសូមមិនបកស្បែកត្រូវរូបនោះបានតែក៏ឲ្យគេហៀបមុនណៃគាត់ចាំចាំគាត់ដែរគាត់ទៅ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 มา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 อีกครับ
អឺបាទពុកម៉ែបងប្អូនតាមដានការ live សូមជួយ share ម្នាក់មួយម្នាក់មួយមកបាទសូមគ្រប់លាសម្បត្តិកាឡាយនៅត្រឹមនេះសិន